គណៈបកនយោបាយបានបង្ហាញការសារតើចំពោះការប្រកាសធ្វើកំណែតម្រង់របស់រាជរដ្ឋាភិបាលអាណត្តិ7ក្នុងការប្រឡងចូលក្របខណ្ឌរដ្ឋដោយឈរលើគោលការណ៍អ្នកចេះគឺជាប់ការបង្ហាញការសារតើនេះបន្ទាប់ពីសម្តេចបវរមហាធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាកាលពីពេលថ្មីៗនេះបានប្រកាសអំពីការធ្វើកំណែតម្រង់ការប្រឡងចូលក្របខណ្ឌរដ្ឋ ដោយឈើលើគោលការណ៍អ្នកចេះគឺជាប់លោកបណ្ឌិតពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាមានប្រសាសន៍ប្រាប់កម្ពុជាថ្មីនៅព្រឹកថ្ងៃទី13ខែកញ្ញានេះថាការធ្វើកំណែតម្រង់សម្រាប់ការប្រឡងចូលក្របខណ្ឌរដ្ឋឲ្យមានយុត្តិធម៌និងមានភាពត្រឹមត្រូវគឺជារឿងល្អប្រសើរមួយដើម្បីជ្រើសរើសយកមន្ត្រីដែលមានចំណេះដឹងជំនាញនិងគុណភាពពិតប្រាកដគឺមន្ត្រីរាជការទាំងអស់សុទ្ធតែជាមន្ត្រីរាជការប្រកបដោយចំណេះដឹងជំនាញនិងបំ
ទម្រង់បែបនេះខ្ញុំលើកទឹកចិត្តឲ្យកំណែទម្រង់ឲ្យមានដំណាភាពពិតប្រកបមែនតែនហើយឲ្យមានយុត្តិធម៌និងត្រឹមត្រូវកុំឲ្យមានជនឆ្លៀតឱកាសរឹតបន្តឹងហើយបើកច្រកកន្លែងផ្សេងដើម្បីប្រព្រឹត្តអំពើពុករលួយនោះធ្វើឲ្យកើតនៅរឿងផ្សេងផ្សេងទៀតចំណែកឯលោកញៀនរ៉ាដែនអ្នកនាំពាក្យគណបក្វុនស៊ីមពេចក៏បានប្រកាសសារទៅយ៉ាងខ្លាំងចំពោះការប្រកាសធ្វើកំណែទម្រង់ការប្រឡងចូលក្របខណ្ឌរដ្ឋរបស់រាជរដ្ឋាភិបាលអាណត្តិទី7នេះលោករ៉ាដែនមានប្រសាសន៍ប្រាប់កម្ពុជាថ្មីដែរថាលោកសារទៅយ៉ាងក្រៃលែងចំពោះកំណែទម្រង់ប្រកបដោយភាពជាក់លាក់ក្នុងយន្តការនៃការប្រឡងថ្នាក់ជាតិដោយយុត្តិធម៌និងតម្លាភាពអ្នកនាំពាក្យគណបក្វុនស៊ីមពេចបានបន្ថែមថាជាការពិតណាស់មិនមែនតែសម្រាប់រូបខ្ញុំទេប្រកាសណាស់សិស្សនិស្សិតបញ្ញវន្តនិងអាណាព្យាបាលគ្រប់រូបរីករាយចំពោះការប្រកាសនេះព្រោះថាក្នុងកំណែទម្រង់នេះយើងនឹងស្វែងរកបាននៅអ្នកមានចំណេះជំនាញយ៉ាងច្បាស់ក្នុងស្ថាប័នក្រសួងមួយនិងមានប្រសិទ្ធភាពការងារព្រះរាជាណាចក្រកម្ពុជាកាន់តែវិវត្តទៅមុខប្រកបដោយភាពរីកចម្រើនលូតលាស់ជាពិសេសយុវជនមានការងារធ្វើនិងជំនាញច្បាស់លាស់នៅក្នុងពិធីសំណេះសំណាលជាមួយគណៈកម្មការកម្មការនីកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2023កន្លងទៅនេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសអំពីការធ្វើកំណែទម្រង់ការប្រឡងចូលក្របខណ្ឌរដ្ឋដោយឈរលើគោលការណ៍អ្នកចេះគឺជាប់ដោយសម្តេចមានប្រសាសន៍បែបនេះថាយើងត្រូវពិនិត្យធ្វើយ៉ាងណាឲ្យត្រឹមត្រូវដំណាភាពយុត្តិធម៌ធានាថាអ្នកចេះគឺជាប់នេះហើយជាគោលការណ៍របស់យើងចំណែកឯអដាមហ៊ុនម៉ានីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈក៏បានបញ្ជាក់កាលពីពេលថ្មីៗនេះដែរថាកំណែទម្រង់ការប្រឡងចូលក្របខណ្ឌមន្ត្រីរាជការមិនចាំបាច់ត្រូវតែស្គាល់អ្នកធំមិនចាំបាច់ត្រូវតែមានខ្សែតែត្រូវមានសមត្ថភាពអដាមហ៊ុនម៉ានីបានបញ្ជាក់ទៀតថាអដាមមានទូននីតិនិងទំនួលខុសត្រូវខ្ពស់ចំពោះសម្ដេចមហាធិបតីនាយករដ្ឋមន្ត្រីក្នុងនាមជារដ្ឋមន្ត្រីមុខងារសាធារណៈនៅក្នុងការសម្រេចចិត្តការកែទម្រង់ការប្រឡងនេះឲ្យបានម៉ត់ចត់ជាទីបំផុតនិងជាពិសេសក្នុងគោលដៅដើម្បីសមធម៌និងយុត្តិធម៌សង្គមឆ្ពោះទៅកាន់កំណែទម្រង់មួយដែលអាចទទួលយកបានទាំងអស់គ្នា។